អញ្ចឹងនេះ folder នេះ folder នេះគឺ oracle db ខ្ញុំសិនឲ្យគ្នាយើងចឹងនៅក្នុងកញ្ចប់ហ្នឹងវាមាន file ដែលខ្ញុំរៀបចំមកកញ្ចប់ហើយហើយអញ្ចឹងយើងត្រូវ copy file មួយនេះដល់នេះដាក់ឈ្មោះដាក់ទៅប៉ុន្តែយើងដាក់នេះខ្ញុំឧទាហរណ៍ទេគឺដាក់ឈ្មោះវាគឺជា control file control file សម្រាប់គ្រប់គ្រងលើ file របស់ oracle អញ្ចឹងយើងត្រូវ copy control file ហ្នឹងខ្ញុំបានសិនឲ្យគ្នាយើងអស់ហើយក្នុង group យើងត្រូវ copy control file ហ្នឹងយកទៅដាក់នៅក្នុង drive C ហើយយើងបង្កើត folder មួយមកថាឧទាហរណ៍ខ្ញុំបង្កើត B ខំទុយឲ្យប្រកាន់ទេ B B U តែខំចោះមើលទៅលំអាក់ឃើញវាប្រកាន់អសណាហើយខ្ញុំដាក់ B B U តែហើយយើងផាស់ control file ចូលទៅក្នុង control file ហ្នឹងជា file តទេអត់មានអីទេនេះអត់មានអីណាតទេហើយយើង copy folder ហ្នឹង copy folder ហ្នឹងយកទៅដាក់នៅក្នុងតារាយផ្សេងមួយទៀតហើយខ្ញុំមានចង់ដាក់ក្នុងតារាយផ្សេងមួយទៀតនេះនេះណាជា control file ហ្នឹងអត់តមានទិន្នន័យទាំងអស់ហើយខ្ញុំទៅយក file មួយទៀតនៅក្នុង folder oracle db ដែលខ្ញុំសិនឲ្យគ្នាយើងហ្នឹងគឺ file ទាំងអស់នេះ copy វាចូលមកក្នុង drive folder មួយនេះโอเคអញ្ចឹង file ហ្នឹងវាមានខ្ញុំបានខ្ចប់មកខ្ចប់ហើយហើយរៀបចំវាអញ្ចឹងវាមាន file មួយឈ្មោះថា i need មកពាក្យពេញវាគឺ initialize នេះគឺ i need.ora អញ្ចឹងយើងបើក notepad របស់យើងមកហើយយើងទាញfile init.ora នឹងទម្លាក់ចូលមកចឹងនៅក្នុង init.ora នឹងវាមានឈ្មោះ database គឺ dbname ឈ្មោះ database របស់យើងចឹងយើងដាក់ឈ្មោះអីក៏បានប៉ុន្តែត្រង់នេះខ្ញុំដាក់ឈ្មោះថា bbudb ហើយ file control file របស់យើងគឺស្ថិតនៅក្នុង folder អីគេ bbu test ក្នុង drive c 1ហើយនឹង drive d 1គឺ bbu test folder ដូចគ្នាហ្នឹងណា control file control file file មួយនេះណាអត់តែមានទិន្នន័យទេអូខេនេះ drive d 1និង drive c 1បន្ទាប់មកយើងបើក text file មួយគឺឈ្មោះថា db.tt អញ្ចឹងនេះជា script code ដើម្បីបង្កើត database គឺ create database ឈ្មោះថា bbu tank អញ្ចឹង database ហ្នឹងឈ្មោះ database គឺយើងត្រូវឲ្យដូចទៅនឹងឈ្មោះតែបែរដែលយើងប្រើនៅក្នុង i need.ora នេះចឹងអានេះនៅក្នុងនេះគ
ឺឈ្មោះ database របស់យើងគឺ BBUDB sorry ហើយនៅក្នុងតិច file របស់ database របស់យើងនេះ BBUDB ដូចគ្នាត្រូវតែដូចគ្នាណាទៅ pick file របស់វាត្រូវតែដូចគ្នានេះគឺ dry d អានេះ dry c អញ្ចឹងវានឹង copy data file ហើយនឹង log file ក្នុងមេរៀនយើងមាន introduction មិញអស់ហើយ log file data file នេះឃើញទេវានឹងបង្កើតនៅពេលដែលយើង run database ហ្នឹង run script ហ្នឹងវានឹងបង្កើត log file ហើយនឹង data file អញ្ចឹង data file មាន1 2 3 4 5ហ្នឹងណាក្នុង drive d អូខេទីទៀតវានឹងបង្កើតអូខេអញ្ចឹងដើម្បីចូលទៅបង្កើត database របស់ Oracle ទី1គឺយើងត្រូវបង្កើត service បង្កើត service របស់ database ហ្នឹងអញ្ចឹងដើម្បីបង្កើត service របស់ database អូខេខ្ញុំបានសិន file នេះយើងដូចនេះដែរនៅក្នុងនេះមេរៀននេះប៉ាល់មួយនេះអូខេប៉ាល់ចឹងនេះចឹងដើម្បីបង្កើត database បានមិញក្រោយ install Oracle ទេដើម្បីបង្កើត database បានគឺយើងត្រូវប្រព្រឹត្តទៅតាមប្រមាណចំហៀន2 4 6 8ចំហៀនទាំងសັດដោនទី1គឺនេះយើងបង្កើត folder នៅក្នុង try c និង try d អស់ហើយទី2គឺបង្កើត control file ឬក៏ init.ora នេះគឺយើងមាន file អស់ហើយខ្ញុំសិនឲ្យគ្នាយើងហើយអស់ហើយទី3គឺបង្កើត service នេះដើម្បីបង្កើត service គឺយើងចូលទៅ command prompt ហើយ run command prompt នេះជា admin ទៀត cmd run as admin បើយើង run ធម្មតាទេគឺយើងអាចបង្កើត service របស់ database បានទេបើ Oracle បានទេចឹងដើម្បីបង្កើត service Oracle គឺយើងទៅសេ command មួយគឺ ora din បង្កើត service ដក clear មកសញ្ញាដក tray មួយមកគឺ create sorry create a new new sid បន្តមកគឺ service new dot clear មក sid dot clear មក service name ដែលយើងចង់ដាក់ឧទាហរណ៍ខ្ញុំដាក់ bbu តែជា service ណាជា service របស់ Oracle អញ្ចឹងវាអាចឲ្យបង្កើតទេនេះឃើញទេគ
create service error already exists មានដូចហើយឥឡូវយើងទៅមើលមុំមានសវិនឹងហើយនៅហើយខ្ញុំលុបដើម្បីចូលទៅមើលសវិគឺយើងចូលទៅកាន់ services.msc ជួយវាយពាក្យអសអូមកបែអសអូនេះអញ្ចឹងសវិរបស់វាមានរួចហើយនេះអញ្ចឹងខ្ញុំឧទោសឲ្យសវិមានហើយខ្ញុំចង់លុបសវិនឹងចោលបង្កើតថ្មីប្រើ ora dim delete ដក clear មក sid ដក clear មក service name pdu តែអូខេអញ្ចឹង unable to stop service error អញ្ចឹង service គឺ delete ឥឡូវយើងចូលទៅមើលមើល service លុបហើយនៅ refresh បាត់ service name បាត់ឃើញបាត់ oracle អស់ហើយណាអញ្ចឹងខ្ញុំបង្កើត service សាថ្មី ora dim ដក clear មក tray 1 new ដក clear មក tray 1ទៀត sid ដក clear មក service name ឧទាហរណ៍ខ្ញុំដាក់ bbu test អាចអញ្ចឹង instant created ពី service របស់យើង refresh មកវានឹងបាន service នេះឃើញទេសវិសរបស់វាគឺ oracle សវិសបន្ទាប់មកគឺឈ្មោះសវិសរបស់យើងឃើញទេ oracle សវិសបន្ទាប់មកគឺឈ្មោះសវិសរបស់យើងមករបស់យើងនេះ bbu test ឃើញទេអូខេបន្ទាប់ពីយើងបង្កើតសវិសហើយនេះកើតសវិសហើយយើងអាចលុបអីបានពីហ្នឹងអញ្ចឹងដល់មួយជំហានទៀតគឺយើងបង្កើត database instance connect ទៅកាន់ជាមួយនឹង service របស់ oracle ដែលយើងបានបង្កើតអញ្ចឹងគឺយើងសរសេរ command ថាម៉េច set oracle sid ស្មើនឹង service name បន្ទាប់មក sql plus forward slash assist_dba អញ្ចឹងខ្ញុំសរសេរ code សរសេរ command ថា set oracle call_sid ស្មើនឹង service name របស់យើងគឺ bbu test enter មក sql plus .clear forward slash .clear ask .clear sysdba sysdba ជា user default របស់ oracle ដូច MySQL user របស់វាគឺអីគេdefault user may mysql root មិនចឹង sql server គឺ user សាមិនចឹង oracle user may របស់វាគឺ sysdba អាចទៅគ្រប់គ្រង user ទាំង lain បានចុច enter មកអូខេនេះចូលមកដល់នេះហើយអូខេអញ្ចឹង username password ចឹង sysdba អត់តន់មាន invalid usernamePassword login deny អញ្ចឹងឡាក់អត់ចូល CCPA នឹងThis OK
Okay, invalid username. Sit. Okay, actually, sorry. Set oracle SID smiley BEU tag. SQL plus underscore sysdba ក្នុង script របស់យើងនេះ script ដែលខ្ញុំផ្ញើឲ្យគ្នាយើងនឹងinvalid username ចឹង username នឹង asset deny បាទហើយ lock អត់ deny ដោយសារម៉េចដោយសារតែយើងអូខេយើងប្រើជា admin cmd set oracle sid smart នឹង bbu sql sql plus this dba okay អញ្ចឹងនៅតែ access deny អញ្ចឹង username password នេះ expire okay expire username password